ជម្រាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះថ្ងៃសៅរ៍ទី29ខែ5 2021នៅសាលេកស៊ីរីហៀយូថាថ្ងៃនេះខ្ញុំចង់បង្ហាញពីទិដ្ឋភាពដំណាំជុំវិញផ្ទះបងស្រីរបស់ខ្ញុំថ្ងៃនេះគាត់ហៅមកញ៉ាំអីជុំគ្នាដបសាច់គោអាំងហើយនេះជាទិដ្ឋភាពមុខផ្ទះទិដ្ឋភាពមុខផ្ទះនៅខាងសាលេកស៊ីរីនេះវាជិតដោនថោនដូច្នេះដីមិនសូវធំប៉ុន្មានទេនៅផ្ទះនៅជាប់គ្នាNow it's noon time, maung 12 thngai, maung pel ke, maung nyam bai. I know how to get down my own way. Nis I yut my nephew and my daughter Kaylee. I just jumped. I jumped with this bag. ថ្ងៃនេះអាកាសធាតុល្អបាទថ្ងៃមិនសូវក្តៅហើយក៏មិនត្រជាក់នៅយូថានេះមានរដូវ4ខែនេះគឺខែរដូវការីកឥឡូវយើងទៅមើលទិដ្ឋភាពក្រោយផ្ទះម្ដងហ្នឹងហើយលោកឡៃគាត់ដាំបន្លែច្រើនមានម្ទេសដាំម្ទេសច្រើនណាហើយនេះគឺជាដើមអាប់ពលដែលបោមបន្លែក្រោយផ្ទះSay hi, Danny. Nectarine here. And it's a prune. Danny, can I make you one for yourself? This is a persimmon. Puyu persimmon. Puyu persimmon. Puyu persimmon.នៅខាងក្រោយផ្ទះនេះមានកូនទន្លេទូចមួយគេហៅថា Jordan River Jordan River នឹងវាមកពី Utah Lake ហើយវាចាក់ទៅក្រេសលេខាងទឹកប្រៃហើយនេះក៏ដើម Apple មួយទៀតThat's a forever vacation, man. Need Asian pear.ដីដើមដំណាំបន្លែដើមមានជីជីងកាមសាឡាត់ហើយជីផ្កាត្រី
ជីល្អណាមានដំណាំក្របុកHi Myla. Say hi. Say hi. Hi, Grandpa. Let's turn up the name. How about that? Myla, I need you to keep eating.Summer,
ៅមែនតើព្រោះវានៅនេះវាស្ងួតហើយអូខេវាជាក់ខ្លាំងដែរ Okay, he played for my plane ticket. So Really? Yeah, that's a good one. I'll be back. នេះយើងមកខាងមុខផ្ទះវិញហើយI say you say hi. I'm just lying. Hi, Melina. And this is Risa. Also graduate from high school. Graduate. Gonna go get the mail. She's gonna go to University of Utah. That's a good university, Risa. She's my niece. It's comfy. โอเคจังขอบคุณบ้องๆทั้งองค์គ្នាដែលបានមើលវីដេអូរបស់ខ្ញុំបាទសូមជាបងប្អូនចូលចិត្តសូមคลิก like and then subscribe ហើយខ្ញុំនឹង make វីដេអូផ្សេងៗដើម្បីឲ្យបងប្អូនមើលដឹងពីការរស់នៅសហរដ្ឋអាមេរិកនេះនៅក្នុងរដ្ឋ UtahUtah ហ្នឹងរដ្ឋវាធំណាស់ដីធំប៉ុន្តែប្រជាជនมันច្រើនតែប្រហែលតែ3លានអ្នកប៉ុណ្ណោះនេះសាយុទ្ធមួយរបស់ខ្ញុំលើដើមឈើ